ទូអ្នកក្រូខ្ញុំបាទឈ្មោះអរតនារៀនថ្នាក់ទី2ឈរមួយរៀននៅសាលាបឋមសិក្សាវត្តបូខេត្តសៀមរាបអានអំណានជូនអ្នកគ្រូបឹងទន្លេសាបអំណានបឹងទន្លេសាបជាជង្រុកត្រីនៃប្រទេសកម្ពុជានៅរដូវវស្សាបឹងទន្លេសាបលាតសន្ធឹងល្វឹងល្វើយបឹងនោះជាប្រៃរនាមដោះជុំវិញដែលជាជំរកសម្រាប់ត្រីពងសម្រាប់អីបឹងទន្លេសាបសម្បូរត្រីសាបជាងគេលើពិភពលោករាល់ឆ្នាំប្រជាជនយើងនៅនេសាទត្រីបានច្រើនក្រៃលែងពួកគេយកត្រីទាំងនោះសម្រាប់ធ្វើម្ហូបដូចជាប្រហុកផ្អកត្រីងៀតត្រីឆ្អើរឡាក់ផ្ទៃដីជុំវិញបឹងទន្លេសាបជាមានជីវជាតិល្អណាស់សម្រាប់ដំណាំកសិកកម្មពិសេសដំណាំស្រូវបឹងទន្លេសាបជាប្រភពធនធានធម្មជាតិមួយយ៉ាងសំខាន់នៃប្រទេសកម្ពុជាជំរាបលាអ្នកគ្រូ